សម្ដីត្រូវមាន5និយាយសម្ដីពិតណាឃើញទេពិតហើយនិយាយសម្ដីមានប្រយោជន៍និយាយសម្ដីត្រូវកាលពីរោះមេត្តាដេកគុណដើម្បីឲ្យដេកគុណស្រួលចាំណាដេកគុណឥឡូវបាក់ចាំថាសម្ដីនិយាយសម្ដីនិយាយសម្ដីអីអញ្ចឹងទេបាក់ចាំវិញឆ្ងាយអញ្ចឹងទេដេកគុណគាត់តែបន្តិចមកការពិតមានប្រយោជន៍ត្រូវកាលពីរោះមេត្តាការពិតមានប្រយោជន៍ត្រូវកាលព្រោះមេត្តាការពិតមានប្រយោជន៍ត្រូវកាលព្រោះមេត្តាតែងទៅតែងទៅប្រឹង5ពាក្យហ្នឹងទៅដេកគុណមិនយល់ទេដេកគុណមិនអញ្ចឹងដេកគុណមិនយល់មកជីវិតហើយនេះជាសម្ដីត្រូវដែលព្រះអង្គសម្ដែងថាសម្មាវាចាបើដេកគុណមិនគ្រប់ទាំង5នេះទេគេមិនហៅថាជាសម្មាវាចានោះទេគេនឹងហៅថាជាមិច្ឆាវាចាបានន័យថាវាចាមិនត្រូវមិច្ឆាមកខុសអញ្ចឹងដេកគុណណាអញ្ចឹងឥឡូវសំដីមួយម៉ាត់មួយម៉ាត់នេះណាដេកគុណត្រូវដឹងថាទាល់តែមាន5យ៉ាងនេះទៅជាមួយបានឈ្មោះថាសម្មាវាចាសំបីមកខុសមួយណាក៏អត់បានដែរណាដេកគុណស្ដាប់ឲ្យតាន់កន្លែងនេះឲ្យដែលសំខាន់ហើយដែលជាបញ្ហាសម្រាប់មនុស្សដែលពោលពាក្យទៅហើយនោះពេលខ្លះវានាំមនុស្សសុខចម្រើនពេលខ្លះវានាំមនុស្សទុកទោសពេលខ្លះនាំឲ្យខាតពេលខ្លះនាំឲ្យបង់ពេលខ្លះនាំឲ្យចំណេញដោយសារសម្ដីរបស់យើងដែលមិនបានគេហៅថាថ្លឹងថ្លែងទៅតាមសម្ដីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាឲ្យមាន5ណាឲ្យមាន5អញ្ចឹងការពិតមានប្រយោជន៍ត្រូវកាលពីរោះហើយមេត្តាណាដូចកូនមួយម៉ាត់មួយម៉ាត់ដូចកូនចាំមកស្ដាប់បន្ទាន់មួយម៉ាត់មួយម៉ាត់មួយម៉ាត់ដែលយើងពោលទៅវាត្រូវទាំង5ហ្នឹងឯងបើខុសកន្លែងណាមួយគឺមិនឈ្មោះថាជាសម្មាវាចាទេស្ដាប់ចំណុចនេះបន្ទាន់ឥឡូវកណាមកបញ្យលថាតើអ្វីទៅជាសម្ដីពិតសម្ដីពិតឥឡូវកណាមកនិយាយទៅណាឆ្ងាយទេឥឡូវកណាកំពុងនិយាយអំពងនិយាយមិនសម្ដីមិនចឹងអាសម្ដីនិយាយណាសម្ដីឲ្យញាតិញោមមើលញាតិញោមមើលអាត្មាតិតតតតអានោះសម្ដីហើយសម្ដីនេះឥឡូវញាតិញោមស្ដាប់មកនោះសម្ដីអាត្មាកំពុងកុហកឬក៏ពិតណាទេកូនកំពុងកុហកឬក៏ពិតសម្ដីនេះពិតពិតម៉េចគឺពិតបរិញ្ញអំពីសម្ដីត្រូវពិតនិយាយអំពីអសរសាពិតនិយាយអំពីព្រះធម៌របស់ព្រះអង្គពិតនិយាយអំពីសង្គមពិតហើយមួយទៀតនឹកឃើញស្ដាប់តើកូននិយាយទៅណាពិតអត់ពិតអត់អាមួយម៉ាត់មួយម៉ាត់ទៅណាពិតអត់ពិតពិតហើយទៅមកអីសម្ដីនោះមានប្រយោជន៍អត់អាននិយាយទៅនេះអសរសាស្អីស្អីស្អីនេះមានប្រយោជន៍អត់មានប្រយោជន៍មិនអត់ប្រយោជន៍ទៀតហើយមិនត្រូវកាលអត់ដេកគុនត្រូវកាលអត់ពេលខ្លះដេកគុនពិតហើយមានប្រយោជន៍ហើយលេចខុសកាលងប់អារឿងខុសកាលនេះងប់ច្រើនណាស់ដេកគុនត្រូវកាលនេះសំខាន់ម្ដងនិយាយត្រូវកាលមិនត្រូវកាលកន្តចង់និយាយថាត្រូវពេលវេលាដែលគេចង់ចេះចង់ដឹងអានេះកណាចង់និយាយរឿងសម្ដីដែលកណាពងបរិញ្ញណាមិនចឹងចង់និយាយថាម៉េចត្រូវពេលត្រូវវេលានិងស្ថានភាពហ្នឹងណាដូចឥឡូវយើងកំពុងរៀនអញ្ចឹងត្រូវកាលអត់ប៉ុន្តែកណាពេលខ្លះកណាយកសម្ដីដែលកណាយកអសរសាសនោះទៅជាមួយអ្នកផឹកអ្នកផឹកកំពុងតែផឹកហើយយើងទៅយកអសរសាសញោមនេះអសរសាសនេះសំខាន់ណាស់ណានឹងខុសកាលហើយមិនចឹងទេគុណខុសកាលខុសពេលវេលាហើយហើយពីរោះនេះពីរោះដែលគុណចង់និយាយថាម៉េចពីរោះណាពាក្យថាពីរោះបានន័យថាមិនជេរប្រចោលណាទេគុណដែលគុណចង់ប្រាប់គេណាចង់ប្រាប់គេឲ្យគេធ្វើអីមួយបើដែលគុណជេរប្រចោលគេហើយអណាគេស្ដាប់មិនចឹងទេគុណឃើញទេចឹងពាក្យពីរោះទៅពាក្យពីរោះមិនមែនទាល់តែថាឲ្យវាអះញោមអាញោមញោមសុខសប្បាយអត់ញោមអាញោមទល់តែអញ្ចឹងព្រោះអមែនវាអមែនទេពីរោះចង់និយាយថាវាមិនគំរោះគំរើយមិនទៅពាក្យអសរោះអានឹងហៅពាក្យពីរោះអញ្ចឹងដោយឧទាហរណ៍ដូចគណៈនិយាយខ្លាំងខ្លាំងអញ្ចឹងឥឡូវគេថាមិនព្រោះទៅប៉ុន្តែវាមិនមែននៅក្នុងសម្ដីដែលពាក្យថាមិនព្រោះឯណាបើមិនព្រោះចង់និយាយថាជេរប្រចោគេណាមិនចង់ទៅកូនជេរប្រចោគេអសរោះអាឆ្កែអាឆ្មាអាលោអាឡាគ្មានសុជីវធម៌អីអីនឹងទៅអានឹងហៅថាមិនព្រោះហើយព្រោះគឺនៅគ្នាសម្ដីខ្លាំងដូចមេរៀនថ្នាក់យើងនេះទេកូនអញ្ចឹងបានញាតញោមពេលខ្លះអត់យល់ថាជីប្រសងអីក៏សម្ដីអីខ្លាំងខ្លាំងម៉េចទេញាតញោមច្បាស់មើលអាឆ្មាឡើងសម្ដែងធួអាឆ្មាផ្សេងប៉ុន្តែបរិញ្ញណាអាឆ្មាបរិញ្ញញាតញោមរាប់ម៉ឺនអ្នកហើយអាឆ្មាទៅអញ្ញញោមអើសម្ដីពីរោះនេះបងនឹងគឺថានិយាយមួយការពិតណាបងទី2មានប្រយោជន៍ណាញោមទី3ណាដល់កាលហ្នឹងហើយញោមទ្រុកសលគេច្បាស់កលែតប៉ុណ្្នឹងហើយញោមអត់យល់ទៀតម៉េចបរិញ្ញដឹងបរិញ្ញទេសនាដឹងទេសនាមិនចឹងគ្រូកសលប៉ុណ្្នឹងហើយញោមពេលខ្លះក៏អត់យល់ទៀតអត់យល់អត់យល់ទៅបរិញ្ញនឹងតាំងពីរាប់សិបឆ្នាំហើយបរិញ្ញទៅចឹងរៀនគឺខ្លាំងខ្លាំងចឹងហើយពេលត្រូវការត្រូវថាថាអោយខ្លាំងចឹងអញទៅសម្ដីពីរោះណាសម្ដីពីរោះណាដូចគុនយល់ហើយហើយមួយទៀតដូចគុននេះអាចំណុចសំខាន់គឺមេត្តាពាក្យថាមេត្តាចង់និយាយថាសម្ដីរបស់យើងនេះណាពីរោះហើយប៉ុន្តែត្រូវមានមេត្តានៅក្នុងនឹងដូចគុនស្ដាប់ឲ្យតាន់ណាបើដូចគុនច្រឡំទៅនិយាយថាយើងដូចឧទាហរណ៍កណាពងនិយាយនេះដូចគុនថាពីរោះចុះឧទាហរណ៍ទៅណាពីរោះចុះប៉ុន្តែអត់ចិត្តមានមេត្តាសោះអត់មានមេត្តាយ៉ាងម៉េច
ចង់និយាយថាសម្ដីរបស់កណានេះវានាំមនុស្សទុកទោសឬថាកិច្ចកលអាកិច្ចកលណាកូនណាអាកិច្ចកលឬក៏ថាល្បិចឬក៏ថាដើម្បីចេះដើម្បីចោះអីដូចកូនដូចគេថាអីគេសម្ដីទឹកខ្មុំប៉ុន្តែលាយដោយថ្នាំពឹសដូចកូនធ្លាប់ឮអត់សម្ដីទឹកខ្មុំសម្ដីព្រោះទៅប៉ុន្តែតាមពិតល្បិចគេណាអញ្ចឹងកណាចង់និយាយថាពាក្យថាមេត្តានេះចង់និយាយអញ្ចឹងដូចកូនបានន័យថាពីរោះហើយប៉ុន្តែឲ្យគេបានសុខផងមិនចឹងឲ្យដោយទឹកចិត្តមេត្តាទឹកចិត្តមេត្តាចង់និយាយថាបេះដូងរបស់អ្នកនិយាយនឹងគឺដើម្បីឲ្យគេបានសុខបេះដូងរបស់អ្នកដពូលនឹងមិនមានលាយដោយថ្នាំពឹសមិនមែនដើម្បីថាបំបែកបាក់ឬក៏ថាដើម្បីផលប្រយោជន៍ដើម្បីគឺថាកិច្ចកលអីណាទេនឹងបានន័យថាដោយមេត្តាហើយ